ជីមើលចុះមើលឡើងបាត់2លានតាណាតាកោនឹងអអាមេក្រក់ក្រាក់ទាំងដាល់ក្បាលមួយទៀតអឺបាទអញ្ចឹងអត់ធ្វើសុខចិត្តនៅនិយាយដើមគេនិយាយស្រួលជាងញោមញោមតាធ្វើអត់បានទេអាត្មាខូចអស់ហើយកាចមានណាកាចលើអាត្មាដែរនៅបសក់ជេរបចោមិនណានិយាយជេរឈ្នះទេកាលនោះអាត្មាអាយុ9ឆ្នាំហើយយប៉ែកនឹងអាយុ36ឆ្លោះមួយអាត្មាគេកូនស្រីគេមួយទៀតជេរគ្នាមួយអាត្មាជេរជេរចាញ់អាត្មាយំធាក់ដីដូចក្មេងហ្នឹងអាគេបាញ់ហើយអីជេរអញហើយញ៉ៃញ៉ៃញ៉ៃមិនជេរចាញ់គេចាញ់អាត្មាចៅដនកូនគាត់មីមួយនោះវាយកបថៅមករកកាត់ក្បាលឯងឯងមើលបថៅទៅមុខមានមុតណាមុខរៀងរឺរឺឯថាបើកាត់ទៅងាប់វាមិនអីខ្លាចតែកាប់ទៅទុទុទុអាហ្នឹងក្រំក្នុងឯងរត់ទៅអេស្រីពីរនាក់ជេរចាញ់ប្រុសម្នាក់យំធាក់ដីដូចក្មេងអញ្ចឹងធាក់ដីជើងពីរអញ្ចឹងធាក់អឺអត់បានទេអាត្មានេះបិជួយបបេមាត់កុំចេះតែហ៊ានអូនអត់បានទេមួយឡងញ៉ាំថាមិនបានទេកុំចេះតែបថុយអត់បានទេបិជួយបបេមាត់នេះអត់បានទេហ្នឹងហើយអញ្ចឹងអត់បានទេជេរចាញ់ឯងពីអ្នកម៉ែកូនលេងយំធាក់ដីមីកូនគាត់ថាហៃជេរម៉ែអញហៃគេយកអាបថៅគេមកអាបថៅហ្នឹងមុខមុខគេកាត់អស់ហើយវាងទុកទុកអស់ហ្នឹងអានោះបើវាកាត់ទុកដាច់ពេលសនុកដេតានេះអត់ដាច់តែវាខ្ទាំក្នុងអញ្ចឹងអត់កើតទេរត់សន់ហើយអូយអឺអត់បានទេអញ្ចឹងបានតែកុំចេះតែបថុយឃើញលោកនេះទេសនាទេសនាកុំចេះជេរញ៉ៃញ៉ៃជួនកាលក្នុងរោងអត់ហ៊ានជេរទេប៉ុន្តែទៅដល់វត្តជេរឲ្យបុកដៃឲ្យចង់ធ្លុះអត់ណាអាត្មាចឹងចឹងអីហ្នឹងមត់មត់បានចិត្តអីបើនោះឥឡូវនេះចូលមកដល់រឿងរ៉ាវយើងបន្តិចចុះហើយបញ្ចប់ទៅណាចម្រើនបជនមានពូនភ្នំផ្សាច់ណាផ្ដាច់កម្ពីវរាពូនភ្នំខ្សាច់នេះគឺជារឿងរ៉ាវមួយដែលមានតាំងពីដើមមកដែរមិនមែនធ្វើដោយឥតមានហេតុមានផលអីទេប៉ុន្តែនៅប៉ែកខាងអង្គរជ័យយើងនេះមិនដឹងគេសូត្រផ្ដាច់កម្ពីអត់ទេណាតែបើទៅតកែវគេសូត្រផ្ដាច់កម្ពីសូមផ្ដាច់អស់កម្ពីបាបវារីយើងខ្ញុំនៃណានោះណាគេសូត្រដូចទំនងមកធ្លាប់អវ័យសัตว์វ័យអីសូមលាអអញ្ចឹងណានេះល្អខ្លាំងមកមកញោមបើសិនជាសូត្រអញ្ចឹងទៅលាបានមែនណាគួរតែលួចគេច្រើនបន្តិចទៅដល់បើវាមានបាបអញ្ចឹងយើងសូត្រលាទៅវាអហាលីអញ្ចឹងណាប៉ុន្តែបើយើងសិក្សាទៅតាមផ្លូវធម៌វិញព្រះពុទ្ធសាសនានិយាយអំពីកម្មនឹងផលកម្មៈប្រែថាការងារចាត់ចែងធ្វើឧបមាថាញោមចង់ធ្វើស្រែត្រូវភ្ជួរដីបូមទឹកភ្ជួរដីភ្ជួរដីឲ្យត្រូវរាស់រាស់ឲ្យវាម៉ត់ដីឲ្យត្រូវយកពូជមកបាចអាហ្នឹងការងារគេណាកម្មៈប្រែថាអំពើការងារការងារយើងធ្វើហើយដល់ទៅពេលបាន3ខែយើងព្រោះហើយណាដល់បាន3ខែ4ខែផលដែលវាបានមកវិញណាណាផលដែលបានមកវិញគឺផ្លែស្រូវគូស្រូវហ្នឹងយើងច្រូតហើយយើងលក់យកលុយឲ្យថ្លៃឈ្នួលភ្ជួរឈ្នួលរស់ឈ្នួលជីឈ្នួលថ្នាំឈ្នួលកម្មករហើយយើងសល់ប្រមាណយើងលក់យកលុយទុកឲ្យសល់ខ្លះយើងទុកពូជសល់ខ្លះទៀតយើងទុកហាលកិនយកអង្គមកដាំបាយបរិភោគអាម៉េចបានបាយហូបដោយសារតែផលដែលយើងបានភ្ជួរដីរស់បាយក្របពូជបានផលដែលយើងបានមកគឺមានអង្គមានបាយមានអីហូបហ្នឹងណា
ពុទ្ធសាសនាគឺបង្រៀនអញ្ចឹងបើអ្នកញញឹមដាក់កញ្ចក់កញ្ចក់ក៏ញញឹមដាក់មកអ្នកវិញដែរតែបើអ្នកធ្វើមុខដូចកញ្ចង់បាញ់ដាក់កញ្ចក់កញ្ចក់ក៏វាចង់បាញ់ដាក់យើងវិញដែរយកលេខយប៉ែឃើញទេកម្មៈប្រែថាអំពើការងារយើងចង់បានលុយកូនឲ្យមកមួយខែ50ម៉ឺនយើងថាចាយមិនគ្រប់ឆ្លៀតលេងស៊ីគូថៃទៀតការងារហ្នឹងកម្មៈប្រែថាការងារកំពុងតែលេងបៀហ្នឹងគឺលេងនេះប្រយោជន៍អីថាប្រយោជន៍ដើម្បីឲ្យវាឈ្នះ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 បានអផលដែលឈ្នះហ្នឹងគឺលុយហ្នឹងដាក់ក្នុងកប៉ាល់ចាយដនបាបវាឲ្យផលវាមិនឈ្នះវាទៅអាលាយខ្សលដូចអំបិលត្រូវទឹកភ្លៀងអនុមោទនាអ្នកសាធុនេះសិនអ្នកចាញ់ប៊ីរឿងអស់ញោមញ៉ែយាយឯងដឹងរឿងមុនបើដឹងមិនដឹងមុនហ្នឹងសាធុដូចគ្នាហ្នឹងណែអានឹងនិយាយឧទាហរណ៍អញ្ចឹងអូវាស្ដែងស្ដែងអញ្ចឹងហ្មងមិនបាច់ចាំឧទាហរណ៍ឲ្យណាយនេះនិយាយអញ្ចឹងហ្មងអូវាច្បាស់អញ្ចឹងទៅណាអាហ្នឹងការងារយើងកំពុងធ្វើរាល់ថ្ងៃហ្នឹងណាកំពុងធ្វើរាល់ថ្ងៃព្រះពុទ្ធសាសនាគឺនិយាយអំពីកម្មនិងផលអញ្ចឹងបានសទ្ធាព្រះសម្មាសម្ពុទ្ធបងសម្ដែងថាកម្មសទ្ធាការជាកម្មវិបាកការសទ្ធាជាផលរបស់កម្មកម្មសកតាសទ្ធាជឿថាសត្វលោកមានកម្មជារបស់ខ្លួនតថាគតពោធិសទ្ធាជឿថាព្រះតថាគតពុទ្ធជាត្រាស់ដឹងមានមែនក្នុងលោកកម្មសទ្ធាការជឿកម្មវិបាកការសទ្ធាជឿផលរបស់កម្មយើងអ្នកកាន់ពុទ្ធសាសនាអត់បើយើងសិក្សានៅសទ្ធាទាំង4ហ្នឹងហើយយើងអត់មានទៅចំណែនពីណាកើតទេអត់អាចចំណែនពីណាកើតទេកម្មសទ្ធាជឿកម្មជឿថាម៉េចណាជឿថាយើងពីមុនធ្វើបុណ្យបានប្រមាណបានមកកើតមនុស្សប៉ុណ្ណឹងមានទ្រព្យសម្បត្តិប៉ុណ្ណឹងត្រូវយើងត្រូវជឿថាវិបាកសទ្ធាជឿផលរបស់កម្មទៀតគឺយើងសិក្សាពីមុនមកដោយសារពីជាតិមុនយើងធ្វើបុណ្យបានល្អបានមកជាតិនេះកើតជាមនុស្សហើយរូបក៏ស្អាតផលដែលឲ្យមកហ្នឹងរូបក៏ស្អាតទ្រព្យសម្បត្តិក៏ច្រើនកូនក៏ប្រកបដោយកន្លងអង្គលប៉ុន្តែកូនខ្លះប្រកបដោយកន្លងអត្រៈវាពិបាកអញ្ចឹងណាអាខ្លះទៀតកន្លងកុយុនពិបាកអញ្ចឹងអាកន្លងអត្រៈស្អាកូនផ្លាញហ្នឹងកណ្ណេះកូនខ្លះទៅក៏និយាយស្ដាប់ហើយខ្លះទៀតមកចំណែនយើងអីចុះយ៉ាឯងធ្វើបុណ្យអីបានល្អម៉េះបានផលកូនមកចេះស្ដាប់ចេះបង្កប់ខ្ញុំវិញដូចប្របាដល់ហើយមើលទៅកូនខ្ញុំសិអ្នកមានអ្នកបានប៉ិនគ្មានកូនណាមួយចេះគិតគូរខ្ញុំទេមិនដឹងកម្មស្អីខ្ញុំមានអ្នកមានខ្លះណាមួយចំណែនយើងអាក្រជាងគាត់ទៅទៀតនេះអ្នកខ្លះមានទ្រព្យសម្បត្តិតែគ្មានក្តីសុខទេអ្នកខ្លះចង់ឲ្យកូនធ្វើបុណ្យចឹងដែរតាតែអត់ហ៊ានប្រហើបបើគេធ្វើក្រនចាប់គេមិនធ្វើឲ្យគាត់មិនខ្មាស់គេអញ្ចឹងបាទអាត្មាទេសជួបប្រមាណប៉ុណ្្នឹងមានអ្នកខ្លះហ្នឹងអត់មានអាណាធ្វើឲ្យធ្វើខ្លួនឯងអាត្មាអានឈ្មោះទៅមើលចុះមើលឡើងចុះអ្នកផ្ដាមប៉ុណ្្នពីណាយាយហៃតាហ្នឹងអត់ដែរបច្ច័យ4និបានបជនធ្វើឲ្យខ្លួនឯងអានេះដាំបាយខ្លួនឯងហូបខ្លួនឯងមកពឹងឲ្យកូនវាដាំឆ្ងាញ់វាស្លស៊ីមិនកើតឲ្យដាំខ្លួនឯងស្លខ្លួនឯងហូបខ្លួនឯងម្ដងអាហ្នឹងមកពីគាត់គិតថាជីវិតមិនទៀងសេចក្តីស្លាប់មើលមិនឃើញមិនដឹងខែណាថ្ងៃណាឆ្នាំណាគេណា
ម្លោះហើយគេប្រហែលគាត់គេអាយុច្រើនជាងគាត់កូនចៅគេគិតគូធ្វើឲ្យអស់ដល់គាត់អាយុបងគេកូនគេមិនគិតអញ្ចឹងគាត់ថាមានដីម្ដុំលក់យោលុយធ្វើបដ ாய் ទៅកន្លែងហ្នឹងអញ្ចឹងបានថាហ្នឹងកុំទូចិត្តធម្មតាធម្មតាអញ្ចឹងទៅញាតិញោមប៉ុន្តែយើងជឿទៅជឿកម្មជឿផលរបស់កម្មជឿថាសត្វលោកមានកម្មជារបស់ខ្លួនយើងធ្វើកម្មសបានផលជាសុខធ្វើកម្មខ្មៅបានផលជាទុក្ខអ្នកយ៉ាណែនគេឈ្នាននេះគេមិនដែលបានធំទេឃើញគេមានយុស័កខ្ពង់ខ្ពស់ឃើញគេល្បីល្បាញឃើញគេមានមុខមានមាត់ឯងនេះមិនបានធ្វើខ្លួនឲ្យបានល្អដូចគេពឺទៅពីយ៉ាណែនគេនៅតែអន់ចឹងរហូតអត់បានទៅណាទេតាមផ្លូវធម៌ឃើញទេអញ្ចឹងឃើញគេខ្ពង់ខ្ពស់ក៏ត្រេកអរឃើញគេអត់ឋានៈតូចតាចក៏យើងអាណិតឃើញគេខ្ពង់ខ្ពស់ក៏ត្រេកអរអានឹងល្អវិញតែបើឃើញគេខ្ពង់ខ្ពស់ចំណែនឈ្នាននេះគេថាគ្មានទេហើយចំណាំមើលទៅមិនថាអ្នកណាអ្នកណីមនុស្សចំណែនគេណាមនុស្សចំណែនគេរស់មិនសូវយូរទេព្រោះវាដេកតែចំណែនវាឈឺពេកលេបថ្នាំក៏មិនត្រូវបាយស៊ីក៏មិនឆ្ងាញ់យូរយូរងាប់ហើយតិចមិនជឿទៅអូនអូនណាជឿបងទេអូនឯងបានហៅអូនអយាយនេះអាយុចង់ប៉ែតឯណាបានឲ្យហៅអូនឲ្យញឹមកណាលោកបងទៅផ្អែមកលួយវិលអើហើយហើយតិចតិចថាមិនជឿទៅមេរោគមេរោគដែលអាត្មាពិចារណាទៅមាន3ដែលធ្វើឲ្យមនុស្សយើងមិនថាស្រីមិនថាប្រុសមិនថាចាស់មិនថាក្មេងឆាប់ងាប់នឹងអាត្មាពិចារណាទៅឃើញមានមេរោគ3ទី1រោគលោភទី2រោគចំណែនទី3រោគឈ្នាននេះចាក់ចូចអេកអូចឲ្យតែរោគ3នឹងនៅក្នុងយាយណាតាណាពូណាអីណាហើយអ្នកនឹងរស់មិនយូរឯងតិចងាប់ឥឡូវអាលោភចង់បានពេកចង់បានភ្លេចគិតលួចរបស់គេគេតន់ងាប់គេវាយយកអានឹងមិនងាប់ដល់តែចង់បានទៅវាមិនបានដូចចិត្តឈឺចិត្តក្រំចិត្តឈឺចិត្តក្រំចិត្តអូអារោគចំណែនចេញមកដឹងតែចំណែនសុទ្ធទៅហ្មងអត់មានធ្វើអីដឹងតែពីចំណែនអាឃើញគេមានដឹងថ្ងៃណាបានចោលប្លន់វិញទេអញបន់ឲ្យតែលាយតាស្អប់មានដឹងរោស្អីវាមានអីមានកូនអញខំចង់ងាប់មិនមានដូចវាវាមិនខំប៉ិនវាមានអីមានទៅដល់ថ្ងៃសិលឲ្យធូកនិយាយមុខព្រះអង្គព្រះអង្គអើយអាក្បែរផ្ទះខ្ញុំនឹងឲ្យវាលាយទៅព្រះអង្គហើយព្រោះអានឹងវាមានខ្លាំងណាស់ដល់រោស្អីស្អីស្អីវាមាននោះមានហើយវាមិនដែរឈឺទេព្រះអង្គជួយវាឈឺហងបងឲ្យគេឈឺបងឲ្យគេស្លាប់ចុះឡើងចុះឡើងឯងងាប់ខ្លួនឯងអានេះកើតរៀងអានឹងណាហើយអាចាក់ជូចអេកអូចគេនឹងអូអានឹងបើអត់មានគ្នាចាក់មិនឆ្ងាញ់ទេថ្ងៃសិលអីជុំជុំគ្នាអាម៉េចទៅហងក្បែរផ្ទះហ្នឹងថ្ងៃមុនអាម៉េចឲ្យលឺថាវៃគ្នាហើយមិនបាច់និយាយទេហងអូវៃគ្នាឆ្លោះគ្នាច្បាក់គេវ៉ាន់កគ្មានស្អីស្អីទេនិយាយអាចចេះយឯងមិនទេឥឡូវហ្នឹងកូននៅជាមួយនឹងអឺថាតែគេអញនេះក៏កូនពឹងបានដែរឯងគិតតែមកសុំលោកមកធ្វើយីជីចុះឡើងចុះឡើងធ្លាក់ដល់ខ្លួនឯងវ៉ាប់ខ្លាំងមិននេះទេមិនតែឯងណាមានតែគេណាឯងដែរអញ្ចឹងចឹងបានថាឲ្យតើកើតរោគ3ហ្នឹងញោមគិតពិចារណាអាមនុស្សលោភលន់នេះ1អាមនុស្សចំណែនឈ្នាននេះ2អាចាក់ចូចអេកអូចគេហ្នឹង3រស់មិនយូរទេអត់បាច់ណាវៃទេ
ហើយមនុស្សអាមនុស្សចំណែនឈ្នានេះហ្នឹងអាមនុស្សលោភលន់ចំណែនឈ្នានេះចាក់ចូចអីអុយគេហ្នឹងមិនក្រទៀតភាកច្រើនគឺអ្នកមជ្ឈមឲ្យមានតែមើលរៀងដូចឈើបុកខ្មោចចឹងពូកំរិះម៉ែអូអាកំរិះដែលចេះស៊ីស្អីទេគេគ្រប់គ្នាកាទៀវមួយចាន5000យីប៉ែហ្នឹងអញ1500មកហងនំចុកដល់ឡាស៊ីចុះស៊ីឡាអឺអស់លបោយហើយនៅនំចុកថែមមកក្តាប់មកហងដល់ថែមខ្លួនឯងមានមកក្តាប់ពីរក្តាប់ដល់ថែមចុះថែមឡើងអឺអស់នំចុកហើយហងអើយនៅឡបោយហងអើយមកថែមមកកលាស់ចង្វាយមកហងនិយាយថែមមិនថែមញឹកមិន1500សោះដឹងស្អីទៅហងគ្នាឯងសោះអឺណ៎ចេញមកអញ្ចឹងដល់ថែមចុះអឺកោកទឹកញ៉ាញ់ហើយនេះត្រូវរឿងហ្នឹងនិយាយត្រូវរឿងត្រូវយាយនឹងជាងគេកោកទឹកញ៉ាញ់មកទឹកសឡោះមួយទីមកហងដល់មួយវែកម៉ែថែមចុះថែមឡើងគេវល់ឡើងងាកគិតលុយអាណាក្រោយ3វែកដល់ថាអឺអស់ហើយនៅតែទឹកថែមបន្តិចទៀតមកអើយអមឡើងអាហ្នឹងរឿងពិតទិញ1500ប៉ុណ្ណាស៊ីអស់បោះគេឡើងឡើងចិត្ត10000អីអីសួរឈឺមិនសូវជាអាមឈឺក៏កុហកតែឈឺដែរអាត្មាបនអងាប់អាមនុស្សចឹងចឹងមែនហើយបើមិនលោកតបនវិញសោតចិត្តងាប់10000ហើយស្រួលមកម៉ែយាយហ្នឹងទៅដល់យាយនេះមើលត្រាំត្រូវយ៉ាងងប់ឯងយាយចង់បែកមីក្រូយាយនេះធ្វើតែមិនដឹងគាត់ថាស្ដាប់ស្ដាប់មិនសូវឮគាត់ថាហ្នឹងស្ដាប់មិនសូវឮអឺអាហ្នឹងវាអញ្ចឹងណាញាតញោមពុតបោសត្វស្រីប្រុសទាំងឡាយអាហ្នឹងវាអញ្ចឹងណាហើយយ៉ាងណាមើលអាមនុស្សលោភលន់ចង់បានចំណែកឈ្នេះនេះបុករុកគេមិនសូវមានអ្នកក្រអ្នកមជ្ឈមឲ្យមានខ្លាំងប៉ុន្តែមិនដែលចុះចំណោមមួយគេទេហើយបើថាទៅវត្តថ្ងៃសិលវិញខ្លាចគេថាអត់ហ៊ានខ្លាចគេថាឯងចាស់មិនទៅវត្តទៅដែរប៉ុន្តែយើងគ្រប់គ្នាដាំបាយជៀនស្ងោឆាបើនិយាយប៉ែហ្នឹងអញខ្ជិលហងអើយនំចុក1500ហើយទៅហើយហើយទឹកសឡនំចុកឡេវខេវឡេវខេវគ្មានជាតិទេមកវិញចាប់ដាក់ប្រកេនលោកហើយលោកមានឆាណាសល់យកមកវិញទាំងអស់ដោយតបគេពីស្បោងមកទៀតហ្នឹងណាអឺចឹងបានថាណែវាពុតប្រកាសអញ្ចឹងញាតញោមពុតបោសាស្រីប្រុសទាំងឡាយហើយកំណាញ់ហ្នឹងហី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 ស្លាប់ទៅយកស្អីទៅបានលើហ្នឹងខំអីខំមកម៉ែអាត្មាឆ្ងល់ដែរហ្នឹងបើថាគេក្មេងគេអីទៅតែគេចង់បានគេចង់មានគេចេះសំចុះឯងនេះងាប់ស្អីស្អីហ្នឹងហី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 អាដាញ់អាដាញ់អាដាញ់ណែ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 នឹងនិយាយបើនោះសិអសោយខ្ទប់មុខទៀតអឺនឹងនិយាយតាមពិតចឹងណាណាតាមពិតចឹងអាណាគេឈ្មោះអរតនេះអរតនឹងអាណាគេនឹងជួយតាមដានមើលជួលតាមដានមើលឈ្មោះហ្នឹងមើលសម្លាញ់សម្លាញ់ជួយតាមដានមើលឈ្មោះអរតណាអាមួយដាក់ក្បាលឆ្កែណាអាហ្នឹងវានេះអត់ទៅស្រួលទេអាហ្នឹងហ្នឹងអាហ្នឹងអត់ល្អប្រមាណទេនឹងតាមដានឆែកវាឲ្យច្បាស់ឲ្យរកផ្ទះវាឃើញអាហ្នឹងទៅដបផ្ទះវាចោលមកបើទុកកណាអ្នកប្លុកបានអាហ្នឹងផ្លើអាហ្នឹងចេញមកដំណើគ្មាននឹងស្អីមកតោអានឹងឈ្មោះវាអរ៉ាប់ជួយតាមដានណាមែនទេតាមដានវាហើយឆែកឲ្យឃើញអាខោនវានៅឯណាហើយ
ចាំឲ្យក្រុមការងាររាវរោគវាឃើញហើយសរីអានឹងចូលធុងសំរាមហ្មងទៅកំទុកស្អប់ណាស់អាត្មាអានឹងខមមិនជេរប្រមាណដងអានឹងមិនជេរលោកមានដឹងស្អីទេអាត្មាស្អប់បំផុតមែនណាលេង Facebook បើយើងអ្នកស្មោះត្រង់ពិតប្រាកដដាក់ account ខ្លួនឯងដាក់ឈ្មោះឲ្យចំហើយឈ្មោះខ្លួនយើងឲ្យរូបថតខ្លួនយើងទៀតល្អអាត្មាស្អប់អាបកុលថោកទាបមួយចំនួនវាបកើតឈ្មោះអាត្មាហើយវាយករូបអាត្មាវាដាក់ឈ្មោះអាត្មាហើយវាយករូបអាត្មាហើយវាឆាតទៅសុំលុយគេក្រៅប្រទេសមានអ្នកនៅកូរ៉េមានអ្នកនៅអាមេរិកប៉ុន្តែផ្ដែផ្ដាំញាតញោមដែលស្ដាប់អាត្មារាប់លានរាប់ម៉ឺនរាប់សែនអ្នកហ្នឹងចង់ដឹងឈ្មោះឡុងចន្ទថាមិនឡុងចន្ទថាអីគឺឲ្យឆាតសំលេងឬក៏ខលមកលេខទូរស័ព្ទរបស់អាត្មាប្រហោះជាសាធារណៈហ្នឹង015515651ហ្នឹងលេខឡុងចន្ទថាហ្នឹងខលមកសួរឲ្យច្បាស់មក account របស់ Facebook អាត្មាមានតែ2ទេហើយ page មានតែ1 page ហ្នឹងឈ្មោះឡុងចន្ទថាអសអង់គ្លេសដែល live រាល់ថ្ងៃហ្នឹង190000អ្នកឯងគ្រាន់តែអ្នក live អ្នកមើលហ្នឹងហើយ Facebook មាន2ឡុងចន្ទថា1ចន្ទថាឡុង1យើងបកកើតបច្រះបដ ாய் បដ ாய் មកតែ2ហ្នឹងទេអសអង់គ្លេសទាំង2បានប្រមាណថ្ងៃមុន unfriend ចូលប្រហែល100 unfriend ចោលមកអាណាអត់ប្រយោជន៍ unfriend ចោលកុំដាក់ពេញមកពេកខ្វះស្អីអ្នក add មករាប់រយអ្នកអាត្មាអត់ទទួលមើលអាណាមុខម្ជាបើដូចខ្មោចលងទឹកអីចុច delete ឯងចោលមកមើលអាណាស្អាតស្អាតអីមើលទៅរៀងនងអាហ្នឹងទទួលអាណាមើលទៅមានធម៌មានអាទទួលអាណាមុខដូចម្ទះបាញ់លុបឯងចោលស្អប់ណាស់ហើយអ្នកមើលវីដេអូហ្នឹងក៏អញ្ចឹងដែរអ្នកណាខមមិនល្អត្រឹមត្រូវអត់ប្លុកចោលទេបើថាអ្នកណាចេញមកភ្លីភ្លើប្លុកឯងចោលជួយតាមដានឈ្មោះមួយឈ្មោះអារ៉តអារ៉តអសរខ្មែរតាមដានអាហ្នឹងអមែនទេអាមួយដាក់ profile ក្បាលខ្មោចបែបចំហៀងហ្នឹងហ่าចេញមកភ្លីភ្លើណាអាហ្នឹងស្អប់ណាអាត្មាកុំឯងយូរហ៎ចូលកន្លះខែជាងហ្នឹងហ่าស្អប់អារបៀបចេញមកប្រភ្លើឥឡូវនិយាយរឿងយើងវិញអំបាច់មើលមុខធ្វើរៀងហ៊ីមហ៊ីទេនិយាយឲ្យរឿងនិយាយអ្នកមាននំចុក1500ហើយយកទៅវត្តទឹកសឡឡេវខេវឡេវខេវនោះវិញហ្នឹងហើយអញ្ចឹងយើងបែរមករឿងយើងវិញញាតញោមថ្មផ្ដែផ្ដាំថាញាតញោមសត្វតចាស់ហើយញោមចង់ពាក់ខ្សែកខ្សែដៃអីពាក់ហើយទៅព្រោះតែ3ឆ្នាំបន្តទៀតយើងទៅហើយអញ្ចឹងយើងទៅខំស្អីមកម៉េះបាច់សើចខ្ទប់មាត់ទេចិត្តកូនម៉ែប្រឡែងមើលមើលមែនណាយើងចង់ល្អអីល្អហើយទៅហើយចង់ខ្លះគេថាអាត្មាចេះនិយាយលេងទេអាត្មាថាអញ្ចាស់ហើយលេងខ្លួនធ្វើដូចកមុំអាត្មាចេះថាញាស់លេងទេតាមពិតឃើញញោមឯងពាក់ខ្សែកពាក់អីអាត្មាត្រីអណាព្រោះយើងគិតថាជីវិតយើងដឹងងាប់ថ្ងៃណាណាយើងតបតែងហើយទៅតែដាច់ខ្យល់គេប្រឡេះអស់លីងហើយមែនណាគេຕົកឲ្យមែនណាគេຕົកឲ្យទេអញ្ចឹងតបតែងខ្លួនអីឲ្យហើយទៅចាយវាហូបចុកធ្វើបន់ធ្វើទៀនចង់ដើរប្រទេសណាប្រទេសណីទៅហើយទៅព្រោះយើងទៅស្អីស្អាតហើយនឹងអ្នកអាត្មាផ្ដាំអញ្ចឹងមិនអាត្មានិយាយចំអកឡកលើយអីមែនទេច្រឡំធំហើយអាត្មាអត់ចេះប្រមាថអ្នកណាទេចាស់ទុំអាត្មាគោរពណាស់ស្រីចាប់តាំងពី37ឡើងទៅទុកដូចម៉ែទាំងអស់29ចុះមកដល់17ទុកដូចកមុំទុកដូចប្រពន្ធទាំងអស់អត់ដែលស្អប់ខ្ពើមីណាទេហើយបើប្រុសទុកដូចពូហើយតាទាំងអស់អត់មាននេះទេញោមអត់មានចិត្តប្រមាថអីណាស់ណាអត់ទេ
មាត់អាត្មាអក្រក់ទៅកាន់ក្បាលមីក្រូទៅអត់កាន់ក្បាលមីក្រូអត់និយាយរួនអ្នកណាផ្ដេសផ្ដាស់ទេកុំថាអាត្មាឆ្មើងអីអត់ឆ្មើងទេព្រោះអត់មានទូនាទីអីត្រូវនិយាយយល់ទេទូនាទីយើងត្រូវនិយាយកាន់មីក្រូបានយើងត្រូវមានទូនាទីនិយាយកុំអារបៀបបានកាន់ក្បាលមីក្រូនិយាយចាក់ទឹកអំលិចដល់អត់កាន់ក្បាលមីក្រូនិយាយទីគេថាឯងអត់មិនប្រទេសដែរគេថាលោកស្គួតបាត់អញ្ចឹងកុំអីគ្រាន់តែផ្ដែផ្ដាំញាតញោមអញ្ចឹងយ៉ាងណាយ៉ាងណីញាតញោមចេះប្រើប្រាស់ជីវិតខ្លួនឯងចេះចាយវាយទ្រព្យសម្បត្តិលុយកាក់កូនឲ្យបានផ្ដល់ឲ្យទាំងបាល់ម៉ានឹងរៀបចំចេះចាត់ចែងធ្វើបុណ្យខ្លះទុកសម្រាប់ជាយានទៅកាន់បរលោកខាងមុខហូបបំពេញកាពះដើម្បីមានកម្លាំងរស់បានយូរនិយាយដើមលោកបានយូរហើយមួយទៀតនឹងគ្រាន់បានមើលប្រទេសជាតិយើងកំពុងតែស្ងប់ស្ងាត់សុខសាន្តត្រានមានសន្តិភាពស្រួលបួលប៉ុណ្ណេះហើយអត់មានអីត្រូវប្របាកទេបំទានយើងធ្វើងប់ចោលឲ្យតែមានលុយធ្វើមិនចេះគិតប្រយ័ត្នអត់អីស៊ីខ្លួនឯងនឹងតែប៉ុណ្ណឹងទេនិយាយនេះសើចអោនមុខធ្វើដូចកំមុំច្រែងមុខមែនទេច្រែងមុខយាយនឹងមែនណាហ្នឹងហើយចឹងបានថានេះធម្មតាធម្មតាទៅទេញាតិញោមពុទ្ធបរិស័ទហើយចម្រើនបជនហើយម៉ែអាយុប្រមាណហើយម៉ែម៉ាន8ជាងហើយអូ8ម៉ាន81ហើយអត់តន់ទៅណាទៀតបើឲ្យស្មានបើឲ្យស្មានតែ66 67អីទេនេះមិននិយាយលេងសើចទេនេះ66 67ទេនេះនឹងបើឲ្យស្មានតែដល់សួរទៅ81ទៅហើយហើយចុះប្តីនៅទេប្តីតាស្លាប់ចុះតានេះឡងទេអូនេះចេះឡងកៅជាងអូ83ទៀតអូយសិតតែ88ជាងអស់ហើយណាបនខ្លាំងហើយញាតញោមហើយញាតញោមកុំប្រមាថជីវិតគេនេះសិតតែមានបនខ្លាំងអាយុត្រូវងាប់អាយុ75នឹង74កន្លះ75នឹងត្រូវដាច់ខ្យល់ភឹងហ្មងបើឡូវលេង81 84នេះបានហើយអត់ទៅណាទៀត88អត់ទៅណាទៀតគេតានេះមើលយូរយូរទៅបាន130ហើយយាយនេះបាន120បានប៉ុន្តែ120ដល់ដាក់ថ្មិញថែមទៀតណាបានបានបើទុកតែ2លើដូចថ្មិញកោអញ្ចឹងអត់កើតទេយល់ទេអឺណែចាំមើលអាត្មាបានទៅអូស្ត្រាលីយ៉ាងអាត្មាប្រាប់ព្រោះថ្ងៃទី10នេះណាត់ទូតគេថ្ងៃមួយហ្នឹងថ្ងៃទី3ទៅទូតគេមិនបានណាត់ឈរប្រហែល3ម៉ោងគេមិនអោយចូលថាដាក់អា VIP ហ្នឹងអស់84ដុល្លារទៀតអត់អីក៏យក50អីមិនទេហើយសរុបទាំងអស់ទៅ84ចូលប្រហែល3ម៉ោង2ម៉ោង3ម៉ោងត្រាំបានចេញមកវិញមកឥឡូវសម្រេចទៅឲ្យមេធាវីគាត់រៀបចំឯកសារធ្វើឲ្យទៅចំណាយ150អីទៅសរុបទាំងអស់ចំណាយ150 200ទៅគាត់នាំទៅជួលភ្លុចឲ្យហើយបណ្ដោយទៅដើម្បីឆាប់ដឹងលទ្ធផលបានទៅមិនបានទៅអីដឹងពេលហ្នឹងឯងថ្ងៃទី10ខែ6ហ្នឹងហើយបើអាត្មាបានទៅអីចាំទៅលេងអាត្មាទៅហើយបើទៅដៃទៅទេមិនបាច់ទៅទេមានស្អីប្រគេនខ្ញុំទៅជួបម្ដងម្នាក់500អូស្ត្រាលី1000អញ្ចឹងណានឹងល្អស្រឡាញ់លោកចូលចិត្តលោកយើងមកជួបលោកកុំដៃទៅទេយល់ទេទៅមានស្អីប្រគេនលោកអញ្ចឹងទៅល្អហើយតែបើមិនឲ្យស្អីលោកហាមនិយាយដើមលោកអាត្មាហាមតែប៉ុណ្ណឹងទេអាខ្លះនឹងមិនដែលចូលវត្តមិនដែលធ្វើបុណ្យមិនដែលឲ្យទានមិនដែលទាំងប្រគេនស្អីលោកហើយនិយាយដើមលោកអ៊ំម៉ែនិយាយមែនក្នុងប្រទេសក្រៅប្រទេសក៏មានដែរអញ្ចឹងណា
ហើយឆ្លោះតាគ្នាឆ្លោះតាគ្នាឯងអស់ចិត្តឆ្លោះមួយលោកទៀតហើយធ្វើដូចលោកទៅរស់រឿងស្អីលោកនោះសុំតែមកសុខទៅរាល់ថ្ងៃហ្នឹងគេមិនអោយសុខទៀតនឹកឃើញនៅជាការិយវាសទៅវាពិបាកកើតទុកទៅរកបួសទៅក្រែងបានសុខមិនអោយគ្នាបានសុខទៀតតាមឆ្កឹះឆ្កៀលឆ្កឹះឆ្កៀលគ្នាទៀតអញ្ចឹងកន្លែងហ្នឹងគួរកែប្រែអ្នកកាន់ពុទ្ធសាសនាដូចគ្នាមែនតែយើងគួរខ្មាស់ពួកស្រីលង្កាពួកប្រទេសថៃអីណាគេគោរពប្រសងគេណាអ្នកបួសខ្លះនៅថៃហ្នឹងស្វឹងរងថ្ងៃវិញគ្មានណាគេថាស្អីទេលោកនេនគេវិញគេប៉ាតម្សៅថ្ងៃជួយឆ្នាំប៉ុណ្ណឹងនៅថៃហ៎ហើយនៅប្រទេសភូមាអីលោកនេនគេជិះកង់ជិះម៉ូតូទៅកាប់ឈើកាប់អុសអីវិញទៅរៀនអីជិះកង់ជិះអីចឹងណាអីគេអត់ប្រកាន់ហ្នឹងគេកាន់ពុទ្ធសាសនាគេគោរពជាងឯងឯងហ្នឹងគ្រាន់តែស្អីបន្តិចបន្តួចអូធ្វើដូចរឿងប្រពន្ធភ្នំចឹងចំពេលអាមុខងាប់ស្អប់ណាស់អាត្មាចឹងចឹងអីហ្នឹងអីស្រីស្រីមិនសូវប្រមាណតែខ្លាំងជាងគេប្រុសប្រុសហ្នឹងមកឥឡូវប៉ណ្ណស្រីស្រីបើថាចេញមកមួយមួយភ្លឺសុតហ្មងអាខ្លះនោះប្តីចិត្ត20ហ្នឹងប៉ណ្ណទៅលោកនោះទៅអ៊ំម៉ែទៅបើវាខ្លាំងវាគ្រប់គ្រងប្តីវាបានអត់ដើរទៅយកប្តីគេសោះមីវ៉ាធ្វើឯងត្រឹមត្រូវធ្វើឯងគ្រាន់បើអីណានិយាយពីទៅលោកនោះទៅសិលោកនេះចេះលោកនេះចុះមិនត្រឹមត្រូវប៉ុន្តែយកប្តីគេសុតថ្ងៃណាមួយគង់ប្រពន្ធគេហែកខ្វេះខ្វាចអាយ៉ះអាយាយងាប់អស់ធ្វើឯងចូលចូលនោះហ្នឹងគង់ងាប់ឯងអាລະបៀបហ្នឹងអូមកចេះទៅលោកមកធ្វើឯងត្រឹមត្រូវអូសពគ្រប់បែបយ៉ាងទាំងអស់ហើយអាប្រុសខ្លះក៏អញ្ចឹងដែរអ្នកមោសូតមិនត្រូវឯងប៉ុន្តែចូលមកខមមិនសិតទៅលោកមិនត្រឹមត្រូវចំបែអាតណើបដូចគ្មានដឹងខ្ចល់ដឹងស្អីសោះអើចេញមកភ្លឺណាមើលណាគេខមមិនជេរអីប្រាប់ប្លុកចោលឲ្យខ្ទេចកំទុកកំឲ្យធ្លាប់ឥឡូវយើងនិយាយរឿងរ៉ាវយើងបន្តិចទៅឲ្យបញ្ចប់ទៅខ្ជិលនិយាយខ្ជិលអីធុញមកអើយើងនិយាយរឿងរ៉ាវយើងបន្តទៀតណាដោយលោកយាយហើយលោកតាទាំងពីរអង្គានេះបើយើងពិចារណាតាមផ្លូវធម៌ឲ្យមែនទែនគឺគាត់មានបុណ្យខ្លាំងបងព្រះទៀតណាញោមព្រះសម្មាសម្ពុទ្ធបច្ចុប្បន្ន80ភាសាទេយាយ81តា88ហើយ88នៅអង្គុយរឹងប៉ឹងទៀតណាអញ្ចឹងបានថាបុណ្យខ្លាំងអញ្ចឹងគ្មានអីអ្នកកាន់ពុទ្ធសាសនាយើងត្រូវទៅជឿលើបុណ្យបើគ្មានបុណ្យទេក៏មិនបានកើតជាមនុស្សនេះដែរបើគ្មានបុណ្យទេក៏អាយុយើងមិនបានវែងឆ្ងាយដែរដោយសារតែយើងមានបុណ្យល្អត្រឹមត្រូវទើបយើងមានអាយុមកដល់ប៉ុណ្ណេះហើយមានកូនប្រកបដោយកន្លងធัวនេះក៏មិនមែនជារឿងហេងសួយដែរគឺបុណ្យអ្នកចាត់ចែងពិតប្រកបមកពីយើងធ្វើបុណ្យល្អបានជួបកូនល្អសប្បុរសចិត្តបុណ្យធ្វើផ្ទះថ្មប្រពន្ធណានៃឲ្យម៉ែអីសម្រានលេងអៀងអើយណាណាហើយចំណាយលុយកាក់ធ្វើបុណ្យមនុស្សមកមកកណូមែនតិចណាញាតិញោមតនីយើងនេះច្រើនណាស់កូនគ្រប់គ្នាដែលគេចង់បានគឺកូនរបៀបហ្នឹងកូនដែលចេះគិតឪពុកម្ដាយគឺគេចង់បានណាប៉ុន្តែតើលោកមានផពព្រេងសំណាងបុណ្យយើងល្អដែរបើបានជួបកូនចឹងចឹងតែបើខ្វះបុណ្យវិញសិតតើកូនអារបៀបប្រើទៅជើងវាទៅបងប្រើទៅកោតវាទៅលិចមួយខែបង់មួយលានមួយខែបង់ពីរលានមានអាកូនខ្លះហ្នឹងមកខែឲ្យឪទៅលួសមកខែឲ្យឪទៅបកទៅទៅលួសលួសចោះលួសឡើងឪធ្លាក់បនធ្លាក់សាក់អាលីងដោយសារតែអាកូនម៉ាក់អន់ជាងលោកឆ្ងាយអាកូនខ្លះអន់ជាងលោកអាប្តីខ្លះថោកអន់ជាងលោកទៀតហើយចេះប្រមាថមើងងាយលោកមែនអប់អាត្មាណាមើងងាយលោក
ជាក្បាលលោកឲ្យផុតចាំមើងងាយលោកបើថាម៉ែយើងងាប់អោយើងងាប់ប្រពន្ធយើងងាប់យើងងាប់មហោលោកទេក៏និយាយដើមលោកហាមហាមដាច់ខាតហាមអ្នកមើលហាមដាច់ខាតកុំចេះតែតភ្លីតភ្លើពេកអត់បានទេអាត្មាយល់ទេនឹងប្រាប់ឲ្យត្រង់អញ្ចឹងហ្មងហើយញាតញោមយើងក៏អញ្ចឹងដែរចម្រើនបជនអាត្មានិយាយតាមធัวតិចទៅណាមានធัวដែលនាំឲ្យដែលនាំឲ្យអាយុវែងហ្នឹងមាន5ឬក៏ធัวដែលនាំឲ្យយើងធ្វើចម្រើនបជនចម្រើនច្រើនទៅបានមាន3ប៉ុន្តែ5លើកញឹកយើងលើក3បន្ថែមបជាក់បន្តិចឲ្យបញ្ចប់ទៅទី1ជីវិតមហកម្មជីវិតមហកិច្ចកិច្ចដែលយើងប្រារព្ធឡើងយើងធ្វើហ្នឹងគឺជប់លៀងអាយុសង្ខារជប់លៀងក្នុងទីនេះមិនមែនដាក់មកកេះផឹកពីអ្នកយាយតាទេជប់លៀងក្នុងទីនេះគឺធ្វើបុណ្យបន្ថែមឲ្យគាត់គាត់មានបុណ្យល្អបាន8188ប៉ុណ្្នឹងអញ្ចឹងយើងដឹងថាគាត់មានបុណ្យល្អប៉ុណ្ណេះហើយយើងធ្វើបុណ្យបន្ថែមបញ្ជូនឲ្យគាត់មានទាំងពូនភ្នំសាច់ផ្ដាច់កម្មពីវរៈទៀតដើម្បីឲ្យគាត់នឹងកាន់តែចម្រើនច្រើនជាងនឹងថែមទៀតអាចដល់100ជាងអីចឹងទៅទី2អាយុវតនៈកិច្ចដែលយើងប្រពំធ្វើឡើងប្រពំធ្វើតាមអាយុវតនៈកុមារមានពិធីចម្រើនបជនមាននិមន្តព្រះសង្ឃចម្រើនព្រះបរិត្តដោយលោកសូត្រធัวឲ្យយើងស្ដាប់នឹងគឺកិច្ចចម្រើនបជនណាញោមចម្រើនបជនទៅដោយខ្មែរយើងចំណាំថាយល់សពមិនល្អឬឲ្យអាចារ្យមើលដេញទៅវាមានគ្រោះចៃចុះដល់ឲ្យយើងមិនលោកទៅចម្រើនព្រះបរិត្តឲ្យទៅក៏វាអស់អញ្ចឹងមែនទៅឃើញនឹងញាតញោមវិញហ៎បើធ្វើទៅมันបានប្រសិទ្ធបើมันបានជោគជ័យมันបានពុតប្រកបគេអត់មន់ទេអញ្ចឹងមែនទេញាតិញោមដោយសារតែគេគិតថាមើលថ្ងៃខែយោសពมันល្អទៅគេមើលជ័យទៅវាត្រូវអញ្ចឹងមែនដល់សូត្រហើយក៏វាសុខសប្បាយអញ្ចឹងមែនវាអញ្ចឹងចម្រើនបជនមន់លោកសូត្របន់សូត្រអីម្ដោះគ្រោះដែលខ្មែរយើងចំណាំធ្វើនោះគឺมันខុសទេអាត្មាមិនអោយខុសទេទី3អនុបទានកិច្ចគឺយើងប្ររពធ្វើឡើងតាមដោយថាអោបស្ទូបបច្ច័យទាំងឡាយ4ផងហើយយើងអនុគ្រោះសពសត្វផងដែរណែសូមអនុមោទនាណែទេដល់ដាច់ភ្លើងអញ្ចឹងឥឡូវភ្លើងមកវិញហើយអញដាច់ទៀតហើយឃើញទេដល់ដាច់ទៀតគឺយើងចប់ហើយធัวទេសនាមិនបាច់ទេទៀតទេព្រោះដាច់ភ្លើងហើយសំរុំតាមពេលវេលាមិនបាច់ទេទៀតទេប៉ណ្ណឹងចុះអេមកអត់ទេអត់ទេអត់ទេទៅមកមិនក៏អត់ទេព្រោះដល់ពេលដល់វេលាហើយញាតញោមហើយលើប៉ុណ្ណេះចុះញាតញោមសំខាន់តៃភីតោផងហើយលើលោះខ្វះខាតអីក៏សូមអធិស្ឋៃសូមប្រគេនបុណ្យបដិជ្ជគុណជាម្ចាស់គ្រប់ព្រះអង្គជូនបុណ្យញាតញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់បានសុខចម្រើនអាយុវែងទាំងអស់គ្នាអនុមោទនាការចូលរួមសម្ដែងជាប់ត្រឹមដាច់ភ្លើងប៉ុណ្ណេះឯងអេវ៉ាំង